Allah បានមានបន្ទូលថាឡាយុកាលីហ្វុលឡាហ៊ុណាហ្វសិនអ៊ីឡាវុសអាហា Allah មិនដាក់បន្ទុកលើនរណាម្នាក់ហួសពីសមត្ថភាពរបស់គាត់ទេហើយនៅអាយ៉ាតមួយទៀត Allah ប្រាប់ថាហ្វតតាកុលឡាហ៊មស្តតាតុមចូលគួរណាស់កោតខ្លាចទៅចំពោះ Allah សុផានុតឡាតាមលទ្ធភាពរបស់គួរណាស់តាមលទ្ធភាពដែលគួរណាស់អាចធ្វើបានអញ្ចឹង Allah ដាក់បន្ទុកលើយើងហួសពីសមត្ថភាពដែលយើងអាចធ្វើបានទេហួសពីសមត្ថភាពដែលយើងអាចធ្វើបានទេ